ថ្លើមគឺជាជំងឺមួយដែលពិបាកព្យាបាលបំផុតបើសិនជាពុកម៉ែបណ្ដោយទុកឲ្យធ្ងន់ធ្ងរឈានដល់ថ្លើមឡើងរឹងក្រិនថ្លើមទៀតទឹកឬមហារីកថ្លើមប្រសិនជាពុកម៉ែបងប្អូនកំពុងតែមានអាការៈដូចជាហេវហត់អស់កម្លាំងមានកន្ទួលរមាស់លើស្បែកស្បែកឡើងលឿងទឹកនោមមានពណ៌លឿងដុតខ្លាំងឡើងប្រទាលត្រអាក់ញឹកញាប់និងឧស្សាហ៍ចុកក្រោមឆ្អឹងជំនីផ្នែកខាងស្ដាំទាំងនោះគឺជាបញ្ហាសុខភាពថ្លើមហើយសូមរុះរាន់ព្យាបាលឲ្យទាន់ពេលវេលាកុំគិតថាឈឺតិចតួចមិនទាន់អីទុកបណ្ដែតបណ្ដោយឈានដល់ធ្ងន់ធ្ងរគឺចុងក្រោយមានតែវិប្បដិសារីតែប៉ុណ្ណោះប៉ុន្តែបើសិនជាពុកម៉ែបងប្អូនកំពុងតែមានអាការៈដូចដែលលោកគ្រូបានរៀបរាប់សូមកុំទាន់ភ័យកុំទាន់បារម្ភថ្ងៃនេះលោកគ្រូមានរបស់ល្អចង់ណែនាំឲ្យបងប្អូនបានស្គាល់ហើយប្រើនោះគឺ Livabalance Livabalance គឺជាអ្នកដោះស្រាយចំទៅលើបញ្ហារលាកថ្លើមក្រិនថ្លើមបោថ្លើមខ្លាញ់រុំថ្លើមមេរោគក្នុងថ្លើមជាតិពុលក្នុងថ្លើមនិងថ្លើមប្រភេទ A B និង C យ៉ាងមានប្រសិទ្ធភាពបំផុតជាប្រភេទផលិតផលធម្មជាតិពិសាមិនប៉ះពាល់សុខភាពមួយថ្ងៃពិសាត្រឹមតែ2ដង2គ្រាប់ព្រឹក2គ្រាប់ល្ងាចសុខភាពរបស់ពុកម៉ែបងប្អូននឹងបានល្អប្រសើរឡើងវិញជាសះស្បើយឡើងវិញនិងមានសុភមង្គលក្នុងគ្រួសារឡើងវិញហេតុដូច្នេះហើយសូមពុកម៉ែបងប្អូនកុំពន្យារហូតដល់ធ្ងន់ធ្ងរទី1គឺអាចចំណាយលុយច្រើនទី2គឺមានហានិភ័យវិវត្តរកដំណាក់កាលធ្ងន់ធ្ងរក្រិនថ្លើមទៀតទឹកបោសថ្លើមឬមហារីកថ្លើមសូមពុកម៉ែបងប្អូនធ្វើការរុះរាន់ព្យាបាលឲ្យទាន់ពេលវេលាជំងឺនៅឈឺតិចគឺការចំណាយក៏តិចហើយជំងឺក៏ព្យាបាលឆាប់ជាសះស្បើយចំពោះការប្រឹក្សាលំអិតពាក់ព័ន្ធនឹងបញ្ហាសុខភាពសូមធ្វើការទំនាក់ទំនងមកកាន់លោកគ្រូអ្នកគ្រូដែលមានលេខ3ខ្សែនៅក្នុងវីដេអូនេះសូមអរគុណ